Ừ. Đưa hãy thế này chứ. Rồi cùng khang chơi. Thằng ấy bao mía, cùng khang ớt này. Chơi. ទៅទៀតតាមនេះនេះថានេះល្អនេះអានេះអាចខ្ញុំកម្រិតខ្ពស់ហ្នឹងបាទមកខ្លាចយើងខ្លាចយើងទៅហិនមកទៅហិនទៀតទៅទីណាខ្ពស់ផងចាំត្រូវនេះស្រួលនេះ